ខានជួបគ្នាយូរប៉ុណ្ណាប្រហែលមួយឆ្នាំមែនទេចង់ប្រាប់ថានឹកខ្លាំងណាស់ទោះមិនបានថាពេលណាដែលគ្មានបងអាយកាដូចមានអារម្មណ៍ថានៅភូមិផ្សេងទោះមិនបានជួបមុខចង់ប្រាំថានឹងចាប់ដែរណា
ចិត្តនំរិះសាឬមានមនុស្សយកចិនដាមិនតែក្នុងអ